ចក្រយានយន្តឬក៏ម៉ូតូគឺសំដៅទៅដល់យានយន្តដែលមានកង់ពីរដែលវាបានបម្រើដល់តម្រូវការរបស់ប្រជាជនយើងច្រើនមែនទែនដូចជាការប្រើប្រាស់សម្រាប់មធ្យោបាយធ្វើដំណើរសម្រាប់ការដឹកជញ្ជូនក៏ដូចជាឧបករណ៍សម្រាប់រកប្រាក់សុចរិតផងដែរសម្រាប់លោកឪពុកដែលប្រកបរបររត់ម៉ូតូឌុបនិងបងប្អូនដែលប្រកបរបរ delivery នឹងតុចរិតសម្រាប់បងប្អូនដែលយកទៅតាក់ឆ្កែឬក៏ឆក់កាបូបក៏ប៉ុន្តែសម្រាប់កម្ពុជាយើងនាពេលបច្ចុប្បន្ននេះម៉ូតូមិនត្រឹមតែបម្រើនៅក្នុងវិស័យដឹកជញ្ជូននិងប្រកបរបរតែប៉ុណ្ណោះទេវាក៏ជាកីឡានិងការកំសាន្តថ្មីមួយទៀតរបស់ប្រទេសយើងផងដែរជាក់ស្ដែងដូចជាម៉ូតូ Exciter ដែល BCD accessory motor part គ្រឿងបន្លាស់គ្រឿងលេងម៉ូតូឲ្យយើងខ្ចី review នៅថ្ងៃនេះអញ្ចឹងជាទូទៅសម្រាប់ម៉ូតូ Exciter មួយគ្រឿងគឺតម្លៃរបស់វាត្រឹមតែជាង $2,600 ដុល្លារតែប៉ុណ្ណោះសម្រាប់ម៉ូតូដែលកោះកេះថ្មីចេញពីឃ្លាំងហើយម៉ូតូមួយនេះជីវិតរបស់វាក៏មិនខុសពីម៉ូតូ Exciter ដតៃដែរតែគ្រាន់តែអ្វីដែលធ្វើឲ្យម៉ូតូមួយនេះមានសំណាងជាងម៉ូតូដតៃទៀតនោះគឺវាបានជួបជាមួយនឹងម្ចាស់ម៉ូតូដែលស្រឡាញ់ការតុបតែងអញ្ចឹងហើយទើបបានជាវាទទួលបានការផ្លាស់ប្ដូរ360ដឺក្រេដោយអូនកឡាបដែរនេះពិតជាសំណាងមែនទែនហើយប្រសិនបើប៉ះជាមួយនឹងម្ចាស់ជាក្មេងទំនើងសេរីចាស់វិញច្បាស់ជាបាត់កុងតឺនិងបង្ហោះឡើងទូសាច់មិនខាននោះទេផ្ដើមចេញពីជីវិតម៉ូតូដែលមានតម្លៃជាង2000ដុល្លារមកជាម៉ូតូដែលមានតម្លៃជាង10000ដុល្លារវាមិនធម្មតានោះទេអញ្ចឹងបើសិនជាសួរថាម៉ូតូមួយនេះស៊ីនអត់ចម្លើយនោះគឺច្បាស់ជាមិនមែនស៊ីនណានោះទេតែចម្លើយនោះគឺវាបានទទួលនៅការលេងស្ទើរតែសោះសាច់ទៅហើយនៅពេលដែលយើងសម្លឹងមើលម៉ូតូនេះដំបូងអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺកាម Excel 4 Edition ដែលវាផលិតមកត្រឹមតែ600ឈុតតែប៉ុណ្ណោះនៅលើโลกហើយនេះគឺជាឈុតទី332ហើយសម្រាប់តម្លៃរបស់វាវិញបើសិនជាមានដាក់លក់គឺតម្លៃរបស់វាប្រហែល1000ដុល្លារបូកទាំងថ្លៃពន្ធនិងថ្លៃដឹកជញ្ជូនមកប្រទេសកម្ពុជាតើយ៉ាន Ford មានលក្ខណៈពិសេសខុសពីយ៉ាងធម្មតាដោយម្ល៉េះខ្លះទើបធ្វើឲ្យវាមានតម្លៃថ្លៃយ៉ាងនេះ Ford គឺជាការយកដុំលោហៈមកសង្កត់និងបន្សីដោយម៉ាស៊ីន CNC បន្ថែមដើម្បីឲ្យចេញជារូបរាងដូចយ៉ាន Limited Edition Excel មួយនេះអញ្ចឹងដែលខុសពីយ៉ាងធម្មតាដែលត្រូវការការផលិតដោយដុតដៃឲ្យរលាយបន្ទាប់មកចាក់ទៅក្នុងពុម្ពដើម្បីឲ្យចេញជារូបរាងដោយសារតែការផលិតខុសគ្នាបែបនេះហើយទើបបានជាយ៉ាន Ford វាមានតម្លៃថ្លៃជាងនិងមានសភាពរឹងមាំជាងយ៉ាងធម្មតាដោយសារតែកត្តាតម្លៃក៏ដូចជាភាពរឹងមាំអញ្ចឹងហើយទើបយើងឃើញថាយ៉ាន Ford គឺមានបំពាក់តែនៅលើប្រភេទ Supercar និង High End Superbike តែប៉ុណ្ណោះកង់ពិសេសតែមួយមុខគឺវាមិនគ្រប់គ្រាន់នោះទេដូចនេះហើយទើបកង់ខាងមុខត្រូវបានភ្ជាប់មកជាមួយនឹងដុំហ្វ្រាំងប្រភេទបណ្ណាំងនៅខាងមុខ Monoblock ផលិតដោយក្រុមហ៊ុនអ៊ីតាលី Structure Monoblock គឺមានន័យថាដុំហ្វ្រាំងមួយដុំនេះគឺត្រូវបានផលិតមកដោយការយកដុំលោហៈមួយដុំមកផលិតឲ្យចេញជាដុំហ្វ្រាំងតែម្ដងមិនមែនការចេញពីការយកផ្នែកផ្សេងៗគ្នាមកផ្គុំគ្នានោះទេដែលវាធ្វើឲ្យដុំហ្វ្រាំងមួយនេះមានសភាពរឹងមាំដោយសារតែវាគ្មាននៅដំណហើយអ្វីដែលធ្វើឲ្យ Clipper មួយនេះកាន់តែពិសេសជាងនេះទៅទៀតនោះគឺពីស្តង់របស់វាដែលវាត្រូវបានផលិតចេញពីលោហៈពិសេសដែលអាចចម្លងកម្ដៅបានយ៉ាងល្អនៅពេលដែលយើងចាប់ហ្វ្រាំងខ្លាំងនៅពេលដែលយើងបើកបរលើទីលានប្រណាំងហ្វ្រាំងពិសេសនេះត្រូវបានភ្ជាប់មកជាមួយនឹង Rotor ប្រណាំងរបស់ Brembo ដែលផលិតឲ្យ HRC ក្រុមប្រណាំងរបស់ Honda សម្រាប់ហ្វ្រាំងខាងក្រោយគឺជាដុំហ្វ្រាំង Billet របស់ក្រុមហ៊ុន Frendo $200ដុល្លារដូចគ្នាតើ Billet គឺជាអ្វី Billet គឺជាការផលិតគ្រឿងបង្គុំមួយដែលយកដុំលោហៈមកបន្សីជាមួយនឹងម៉ាស៊ីន CNC សុទ្ធតែម្ដងដើម្បីឲ្យចេញជារូបរាងតែធ្វើឲ្យគ្រឿងបង្គុំកាន់តែមានភាពរឹងមាំនិងសុក្រិតតាមខ្នាតដែលការផលិតគ្រឿងបង្គុំបែបនេះកាលពីជំនាន់មុនគឺគេប្រើប្រាស់សម្រាប់តែការផលិតគ្រឿងបង្គុំរបស់យន្តហោះនិងយានអវកាសតែប៉ុណ្ណោះព្រោះថាម៉ាស៊ីន CNC វាមានតម្លៃថ្លៃហើយទាមទារនៅអ្នកជំនាញដែលចេះសរសេរ G code ទើបអាចបញ្ជាបានខ្ញុំក៏បានរៀនដែរតែក្រៅពីចេះថតរូបពេលគ្រូធ្វើឲ្យម៉ាស៊ីនដើរមកដាក់ story នោះគឺគ្មានចេះអីទៀតទេដោយសារតែទាំងហ្វ្រាំងខាងមុខនិងខាងក្រោយសុទ្ធតែផលិតមកដោយពិសេសដូចនេះហើយដើម្បីវាដំណើរការបានយើងក៏ត្រូវប្រើប្រាស់នៅ master cylinder ដែលពិសេសដូចគ្នាសម្រាប់ដុំហ្វ្រាំងខាងមុខគឺបានបំពាក់មកជាមួយនឹង master cylinder frambo 17 RCS តម្លៃ290ដុល្លារដែលលក្ខណៈពិសេសរបស់វានោះគឺត្រូវបានបំពាក់មកជាមួយនឹងគ្រឿងបង្គុំមួយចំនួនដែលយកចេញពី master cylinder ដែលប្រើប្រាស់នៅក្នុង moto gp ហើយសម្រាប់ហ្វ្រាំងខាងក្រោយក៏ត្រូវបានបំពាក់មកជាមួយនឹង master cylinder របស់ frambo ដែរ master cylinder ទាំងអស់នោះត្រូវបានបំពាក់មកជាមួយនឹងខ្សែដែលពិសេសក៏ដូចជាក្បាលផ្ដាច់ quick disconnect ដែលអាចឲ្យយើងដោះដូរដុំហ្វ្រាំងរបស់យើងដោយមិនឲ្យមានហូរប្រេងចេញមកក្រៅដោយបំពាក់នៅលើ moto gp និង moto ប្រណាំងដែររួមមកជាមួយនឹងជើងសម្រាប់ចាប់ប្រាំងនិងថាសដែលសុទ្ធតែជា custom billet part នោះគឺតម្លៃរបស់ប្រព័ន្ធហ្វ្រាំងដែលបំពាក់នៅលើម៉ូតូនេះគឺមានតម្លៃប្រហែលនឹង1400ដុល្លារទៅហើយហើយនេះគ្រាន់តែជាការចាប់ផ្ដើមនៅវីដេអូរបស់យើងតែប៉ុណ្ណោះអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺម៉ាស៊ីនរបស់វាគេថាម៉ាស៊ីនគឺជាបេះដូងនៃយានយន្តអញ្ចឹងហើយបានជាម៉ាស៊ីនម៉ូតូមួយនេះត្រូវការការ upgrade រហូតដល់3ដងជាទូទៅសម្រាប់ម៉ាស៊ីនរបស់ម៉ូតូធម្មតាគឺមានចំណុះត្រឹមតែ 150cc អំប្រយ៉ាសើមនិងប្រអប់លេខ5វគ្គតែប៉ុណ្ណោះតែសម្រាប់ម៉ូតូមួយនេះវិញគឺ
ីឡាងរបស់វាមានចំណុះរហូតទៅដល់195 cc ដែលវាទាមទារនៅការអាប់ក្រេដទាំងអស់រាល់គ្រឿងបង្គុំដែលមានបំពាក់នៅក្នុងម៉ាស៊ីនមីនីរាប់គ្រប់ផ្នែកចាប់តាំងពីក្បាលគុយឡាស់ប្រព័ន្ធបញ្ចុះកម្ដៅរហូតទៅដល់ប្រអប់លេខសម្រាប់ម៉ាស៊ីនម៉ូតូមួយនេះក៏មិនខុសពី Lamborghini Huracan ដែលយើង review លើកមុនដែរសម្រាប់ piston និងវាលើប្រកាំងរបស់មួយនេះគឺសុទ្ធសឹងតែជា Ford component ទាំងអស់ដែលធ្វើឲ្យម៉ាស៊ីនដែលកំពុងតែបំពាក់នៅលើម៉ូតូមួយនេះមានតម្លៃជាង $2,000ដែលតម្លៃរបស់វាគឺចិត្តទិញម៉ូតូ Exciter មួយគ្រឿងទៀតបានទៅហើយនេះមិនទាន់បូកមកជាមួយនឹងត្រាយខ្លាច់អំពីយ៉ាស្ងួតដែលជាផលិតផលរបស់ Racing Boss នោះទេនៅពេលដែលយើងជិះចិត្តម៉ូតូមួយនេះយើងនឹងលើសម្លេងរឹងរឹងដូចជាម៉ូតូលក់ក្រែមកៃអញ្ចឹងដែលវាបញ្ជាក់ថាម៉ូតូមីនីបានបំពាក់មកជាមួយនឹងត្រាយខ្លាច់ពិតៗតែម្ដងដូចជា V4 Super Legera អញ្ចឹងដែរមិនមែនជាគម្របជ័ររបស់ RCB នោះទេតើត្រាយខ្លាច់គឺជាអ្វីត្រាយខ្លាច់គឺជាប្រព័ន្ធអំបញ្ញាដែលមិនត្រូវការត្រាំនៅក្នុងប្រេងម៉ាស៊ីនសម្រាប់ត្រាយខ្លាច់បច្ចុប្បន្ននេះវាមានប្រើប្រាស់តែភាគច្រើននៅលើម៉ូតូសម្រាប់ប្រណាំងតែប៉ុណ្ណោះព្រោះវាមិនងាយក្នុងការថែទាំងាយអស់ស្បែកដោយសារតែវាមិនបានត្រាំនៅក្នុងប្រេងនិងបញ្ចេញសម្លេងដូចជាកណ្ដឹងការ៉េមកៃអញ្ចឹងហើយនេះជាមូលហេតុដែលគេជប់ប្រើវាដោយសារតែវាបញ្ចេញសម្លេងលើសពីការកម្រិត regulation របស់អឺរ៉ុបតែដោយសារតែត្រាយខ្លាច់វាមិនបានត្រាំនៅក្នុងប្រេងអញ្ចឹងវាក៏ផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនផងដែរជាពិសេសសម្រាប់ការប្រណាំងតែម្ដងដើម្បីឲ្យម៉ាស៊ីនដែលមានតម្លៃជាង $2,000មួយនេះអាចបញ្ចេញកម្លាំងឲ្យអស់ទៅកាន់ពីញោមខាងក្រោយដែលភ្ជាប់មកជាមួយដុំ CNC វាក៏ត្រូវបានបំពាក់មកជាមួយនឹងស៊ីម៉ាំង handmade titanium full system ដែលតម្លៃរបស់វាគឺកន្លះពាន់ដុល្លារបន្ថែមទៀតស៊ីម៉ាំង racing full titanium វាស្រាលនិងជួយបង្កើនកម្លាំងម៉ាស៊ីនមែនតែវាក៏ផ្ដល់ជាសម្លេងរំខានសម្រាប់អ្នកបើកបរនៅជិតយើងផងដែរដោយសារតែឃើញផលប៉ះពាល់បែបនេះហើយទើបបានជាម្ចាស់ម៉ូតូបានប្រើប្រាស់នៅស៊ីម៉ាំងស៊ីនជំនួសវិញដែលគ្រាន់តែកែបំពង់ដែកទៅជា titanium និងភ្ជាប់មកជាមួយនឹងជើងចាប់ស៊ីម៉ាំងដែលផលិតពី billet aluminium ដែរSinat jump sina ដើម្បីឲ្យម៉ូតូមីនីកាន់តែមានលំនឹងក្នុងការបើកបរឲ្យស័ក្តិសមជាមួយនឹងម៉ាស៊ីនដែលមានកម្លាំងខ្លាំងជាងមុនប្រព័ន្ធបូមរបស់ម៉ូតូនេះក៏ត្រូវបានកែច្នៃជាពិសេសផងដែរដែលមានដូចជាបូមកដូចនឹងម៉ូតូធំធំបូមក្រោយជាផលិតផលរបស់ LCB ដែលអាចសេរីបានតាមកលតិសៈនៃការបើកបរភ្ជាប់មកជាមួយនឹងសាក់ស៊ី billet aluminium ផុសតនកាដែលមានទម្រង់ដូចជាស្ពានអញ្ចឹងរូបរាងដូចស្ពានបែបនេះគឺវាកាត់ចេញពីការបន្សីបន្ថែមនៅសាច់លោហៈនៅត្រង់ចំណុចណាដែលមិនចាំបាច់ហើយការធ្វើបែបនេះវាជួយកាត់បន្ថយនៅទម្ងន់ក៏ដូចជារក្សារបងរបស់សាក់ស៊ីរបស់យើងឲ្យនៅដដែលអញ្ចឹងសរុបមកសម្រាប់ប្រព័ន្ធបូមនិងសាក់ស៊ីគឺវាមានតម្លៃសរុបជាង$800បូកជាមួយនឹងដុំចាប់ពីញ៉ុង CNC ឈ្នន់រីភីដូនិងចន្ទុលអាលុយមីញ៉ូមដែលទាំងអស់នោះគឺសរុបទៅតម្លៃរបស់វា$190បន្ថែមទៀតអញ្ចឹងសម្រាប់ផ្នែកខាងក្រោមគឺមិនមានអ្វីដែលត្រូវនិយាយច្រើនជាងនេះទេអញ្ចឹងគឺយើងត្រូវមកមើលផ្នែកខាងលើវិញម្ដងក្រៅពីកុងទ័រថ្មីនិងអំពូលមុខរបស់ Lativo ម៉ូតូមួយនេះក៏បានបំពាក់មកជាមួយនឹង Die Gear ក៏ដូចជាកុងតាក់របស់ Domino ម៉ាក់តែមួយដែលប្រើប្រាស់នៅក្នុងម៉ូតូ GP របស់ Ducati គ្រាន់តែ Die Gear និងកុងតាក់របស់ Domino នេះគឺតម្លៃរបស់វាជាង $200ទៅហើយដើម្បីឲ្យស័ក្តិសមជាមួយនឹងអំប្រយាស្ងួតដែលនៅខាងក្រោមសម្រាប់ដៃអំប្រយាវិញគឺវាបានប្រើប្រាស់មកជាមួយនឹងម៉ាកអាកូសតូផ្នែកខាងក្រៅវិញគឺវាបានបំពាក់បន្ថែមមកជាមួយនឹងកាបូន Fiber និងប៊ូឡុងទីតាញូមដែលសរុបទៅគឺវាមានតម្លៃ$700បន្ថែមទៀតអញ្ចឹងបើយើងបូកមកជាមួយនឹងតម្លៃម៉ូតូដែលមានតម្លៃជាង $2,600បន្ថែមទៀតម៉ូតូមួយនេះពិតជាមានតម្លៃជាង $10,000ពិតប្រាកដមែនហើយនេះមិនទាន់បានបូកមកជាមួយនឹងគ្រឿងលេងតូចតាចផ្សេងទៀតនោះទេដែលយើងមិនបានធ្វើការសិក្សាអស់ត្បិតតែខ្ញុំ admin lab មិនមែនជាគ្នារបស់ក្មេងពងស្ពឺមែនតែខ្ញុំស្រឡាញ់និងគ្រប់គ្រងនៅម៉ូតូមួយនេះអូឯងស្អីទៅឯងស្អីទៅឯងស្អីទៅគ្រឿង19 20 19 15បងប្អូនអ្នកមើលសាមនេះគេថាមិនស្វិមស្អាតអីមើលថាមានការហុកសំឡាហ្នឹងព្រោះថាសកម្មភាពបែបនេះហើយដែលវាបញ្ជាក់ថាវិស័យកែច្នៃយានយន្តនៅប្រទេសកម្ពុជាយើងបានលូតលាស់ហើយអញ្ចឹងបើសិនជាយើងចង់ឃើញវិស័យយានយន្តរបស់យើងរីកចម្រើនដោយប្រទេសជិតខាងយើងត្រូវឲ្យតម្លៃនិងកុំជន់ពលិចដោយគ្មានមូលដ្ឋានលើការ modify តូចៗដូចនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ